បងសូមជម្រាបសួរដល់បងបងបងៗលោកតាលោកយាយប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដែរដល់បងបងបងៗដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតํานាងក្រុមហ៊ុន EBC បាទក៏លើកជាប្រធានប័ត្រផ្នែកខាងសុខភាពមួយទៀតយកមកជម្រាបជូនផ្ដាល់ជាចំណេះដឹងផ្ដាល់ជាពុនលឺដើម្បីស្វែងរកដំណោះស្រាយ ឲ្យបានត្រឹមត្រូវឲ្យបានជាសះស្បើយពីជំងឺរ៉ាំរ៉ៃបាទប្រតិបត្តិនៅថ្ងៃនេះនិយាយពីជំងឺហឺតបាទនិយាយពីជំងឺហឺតដែលយើងហៅថាអាស្មាបាទតាមពិតជំងឺហឺតហ្នឹងក៏ធ្លាប់បានលើកឡើងខ្លះខ្លះហើយប៉ុន្តែបច្ច័យឲ្យបានលំអិតឡើងវិញនៅថ្ងៃនេះបាទអឺមុននឹងចូលទៅដល់ប្រតិបត្តិដែលនិយាយអំពីជំងឺហឺតនោះក៏ខ្ញុំបាទសូមប្រកាសជូន បាទនៅអាស័យដ្ឋានក៏ដូចជាព័ត៌មានផ្សព្វផ្សាយរបស់ក្រុមហ៊ុន MBC អឺក្រុមហ៊ុន MBC យើងមានការផ្សព្វផ្សាយតាមរយៈវិទ្យុក៏មានតាមរយៈ Facebook ក៏មានតាមរយៈប្រព័ន្ធ YouTube ក៏មានណាតាមរយៈ Page ក៏មានបាទអញ្ចឹងមានច្រើនប្រភេទណាអញ្ចឹងខ្ញុំបាទសូមជំរាបជូនតកតងទៅនឹង YouTube បាទ YouTube អឺបងៗបងប្អូនអាចអញ្ជើញចូលទៅមើល channel EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពនៅក្នុង YouTube បាទវងវាយជាភាសាអង់គ្លេសទៅភាសាអង់គ្លេសហ្នឹងគឺ EBC ហើយដកឃ្លាបន្តិចទៅអក្សរខ្មែរវិញគឺពន្លឺសុខភាពបាទក្នុង YouTube បាទ អាចអញ្ជើញចូលមើលតើក្នុងនោះព័ត៌មានតកតងរឿងរ៉ាវសុខភាពនឹងគឺថាច្រើនយ៉ាងខ្ញុំបានបញ្ជាក់ពីជំងឺពីអ្នកជៀពីប្រភេទជំងឺផ្សេងផ្សេងដែលត្រូវរោដំណោះស្រ័យហើយបានត្រឹមត្រូវនៅក្នុងនឹងទាំងអស់អាចអញ្ជើញទស្សនាណាដើម្បីស្វែងយល់មានបងប្អូនកូនចៅលោកឪពុកអ្នកម្ដាយដែលគាត់មានជំងឺ ឬគាត់នឹងមានជំងឺរ៉ាំរ៉ៃអីយើងអាចនឹងផ្ដាល់ជាអាវ៉ាតជាចំណេះដឹងអីទៅគ្នាទៅវិញទៅមកបាទផេកហ្នឹងក៏អញ្ចឹងដែរនៅក្នុងផេកនេះមាន EBC ពលិសុខភាពដែរបាទឈ្មោះផេកហ្នឹងអញ្ចឹងបងបងប្អូនអាចអញ្ជើញបាទចូលទៅមើលក្នុងផេកហ្នឹងក៏បានព្រោះខ្ញុំមានបង្ហោះទៅវិញទៅមកបាទហើយផេកមួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li <laughs> Hau បាទ P A N G ហើយដកគ្នាតិចទៅ L D E H O U V នៅឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងបាទហើយក្រុមហ៊ុន ABC យើងគឺជាក្រុមហ៊ុនដែលមានចំណេះចំណាញពិតប្រកបបាទនៅក្នុងការដោះស្រាយជំងឺរ៉ាំរ៉ៃហ្នឹងគឺថាយូរឆ្នាំហើយមិនតិចឆ្នាំទេជាង20ឆ្នាំហើយបាត់ពីស வு តនៃការដោះស្រាយជំងឺរ៉ាំរ៉ៃបាទអញ្ចឹងបងបងប្អូនបងបើសិនមានជំងឺរ៉ាំរ៉ៃដោះស្រាយអត់ចេញហ្នឹងអាចជើញមករកណា តាមក្រុមហ៊ុន NBC នេះមានផ្ទះនៅអាស័យឋានផ្ទះលេខ266ផ្លូវលេខ150បាទក្រោយពេតលោកសង់ចម្ងាយប្រហែលជា200ម៉ែត្រហើយតកតងលេខទូរស្ស័ពបើសិនបើបងបងប្អូនៗរបស់មិនឃើញហ្នឹងតកតងមកមកក្រោយហ្នឹងបាទមាន012ឬ015เลขដូចគ្នាណា012ក៏បាន015ក៏បានក៏ទុយនឹង98 11 25 98 11 25មកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតក៏ទុយគឺ98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណាបាទអញ្ចឹងបងបងពួកបងប្អូនអាចតាមអ្នកតាមដងហើយសូមជួយ share ព័ត៌មានអីតតគ្នាផងតាម Facebook ក៏ដោយតាម YouTube ក៏ដោយពួកពេលខ្លះអ្នកខ្លះគាត់អាចដឹងទី ណេះហើយឈឺហើយមិនដឹងទៅស្វាយរងតំណោះស្រ័យអាណាចញបាទអញ្ចឹងឥឡូវខ្ញុំបាទសុំចូលទៅប្រធានបត់និយាយអំពីជំងឺហឺតបាទជំងឺហឺតឬក៏ជាសាអង់គ្លេសហៅថាអាស្មាបាទជំងឺហឺតហ្នឹងបើនិយាយទៅវាចូលក្នុងចង្កោមជំងឺពែប៉ុននិងផ្លូវដង្ហើមបាទពែប៉ុននិងផ្លូវដង្ហើមណាកាលណាមានជំងឺផ្លូវដង្ហើមយូរវាទៅជាហឺតតែហ្នឹងបាទហឺតហ្នឹងវាហត់ហើយហ្នឹងហ្នឹងគេមិនហៅថាហឺតហឺតអញ្ចឹងណា អ៊ីចឹងយើងដឹងហើយអ្នកកើតជំងឺហឺតហ្នឹងវាមានភិនភៈលក្ខណៈរបៀបម៉េចបាទថប់ដង្ហើមពិបាកដកដង្ហើមហ្នឹងដេកមិនបានហ្នឹងក៏ពិបាកដេកផ្ងាជំងឺកើតដេកផ្អៀងបើកើតជំងឺកើតផ្ងាកើតអាផ្អៀងមិនកើតវិញជំងឺកើតដេកផ្អៀងកើតអាផ្ងាមិនកើតបាទអាហ្នឹងអ៊ីចឹងវាពាក់ព័ន្ធផ្លូវដង្ហើមពាក់ព័ន្ធសួតហ្នឹងឯងបាទតកតងសួតហ្នឹងឯងអ៊ីចឹងហើយបានថាជំងឺនេះក៏មានការលំបាកដែរបាទនិយាយដល់គ្លីថាមិនស្រួលទេសម្រាប់អ្នកកើតណា បាទអញ្ចឹងស្វែងយល់ជំងឺហឺតហ្នឹងថាមូលហេតុអីហើយត្រូវដោះស្រាយរបៀបម៉េចណាឲ្យវិជាហើយបើមិនអញ្ចឹងទេវានៅតរាំរៃរាំរៃអញ្ចឹងប៉ណ្ណេះជំងឺខ្លះក៏យើងត្រូវយល់តែខ្លះអត់ជាទេវានៅអញ្ចឹងណាប៉ុន្តែបើស្អីយើងដឹងក៏វាជួយសង្គ្រោះបានណែអាហ្នឹងវាមានរឿងអញ្ចឹងអញ្ចឹងហើយបានណែនៅក្នុងគោលការណ៍សុខភាពគេទៀមទារឿងយល់ដឹងហ្នឹងអាជាមូលដ្ឋានគ្រឹះហើយអ្នកយល់ដឹងហ្នឹងគឺអ្នកណា អ្នកយល់ដឹងនឹងបើយល់ល្អជំងឺខ្លួនឯងអ្នកជំងឺនឹងផ្ទាល់តែម្ដងបើបើអាយនឹងអានឹងអ្នកជំងឺនឹងព្រោះខ្លួនយើងនឹងដឹងជាអ្នកឈឺដឹងវាកើតទុក្ខប៉ណ្ណាវាពិបាកប៉ណ្ណាណែអញ្ចឹងយល់ល្អអ្នកជំងឺឬក៏កូនចៅកូនចៅបងប្អូនញាតមិតអីហ្នឹងក៏គួរតែដឹងដែរបាទកុំអោយវាអត់សោះពេកតើក៏អត់សោះពេកវាជាបញ្ហាចៅដែរណែនឹងចាំពៀលជូនបងប្អូនឲ្យជ្រាបអញ្ចឹងណា បាទអញ្ចឹងជំងឺអាស្មាជំងឺហឺតហ្នឹងវាកើតឡើងយ៉ាងម៉េចនៅខាង YouTube នេះអាចមើលរូបភាពឃើញណាបាទជាប្រភេទជំងឺដែលរន់ខ្យល់ក្នុងសួតហ្នឹងចាប់ដើមរួមតូចហើយចង្អៀតណាព្រោះនៅក្នុងសួតយើងយើងផ្លូវដង្ហើមចូលទៅក្នុងរន្ធសួតហ្នឹងទាំងសងខាងហ្នឹងអញ្ចឹងយើងដកដង្ហើមចូលទៅអញ្ចឹងរន់សួតហ្នឹងណាទៅទួលយកខ្យល់ហ្នឹងចូលទៅក្នុងថង់សួតនីមួយៗ ហើយថងស៊ូតក៏ចាប់អុកស៊ីហ្សែនបន្តទៅប៉ុន្តែអារុនខ្វាត់ខ្វែងនៅក្នុងប្រព័ន្ធស៊ូតហ្នឹងវាវាចងៀតបាទនេះអញ្ចឹងអាជាប្រភេទជំងឺដែលរុនខ្សោយនៅក្នុងស៊ូតហ្នឹងវារួមតូចចងៀតណាធម្មតាឧបមាថាលើគេរੂគេរវងរវងទុំហុំអត់ទេទុំហុំខ្សោយក្នុងស៊ូតហ្នឹងប៉ុណ្ណឹងហើយដល់យើងមិនប៉ុណ្ណឹងយើងតូចយើងតូចអញ្ចឹងអាអ្នកកើតណា បាទតូចទៅតូចទៅអាស្រ័យទៅលើប្រភេទជំងឺហ្នឹងហើយនឹងភាពធ្ងន់ធ្ងរជំងឺនឹងប៉ុណ្ណាហើយដល់បកកាលណាទំហំខ្យល់ក្នុងសួតហ្នឹងវាតូចហើយយើងស្រូបខ្យល់ចូលមកចុះគេមិនតឹងណែនទ្រូងបាត់ហ่ะបាទអញ្ចឹងយើងស្រូបធម្មតាគេធុំឲ្យសួតយើងវារីករួមរីករួមយកដូចកស៊ូអញ្ចឹងណាបាទដល់ពេលដល់ពេលវារួមតូចទៅវាតឹងទ្រមមបើកខ្យល់ចូលបើកខ្យល់ចេញហ្នឹងគឺថានៅយូរហ្នឹង ហើយដោយចឹងអាការៈរោគនេះអ្នកឈឺនឹងបបាយបាទចឹងនឹងស្ដាប់ឲ្យតាន់ជំងឺហឺតនឹងគឺជាប្រភេទជំងឺដែលបង្ហាញអំពីភិនភៈលក្ខណៈដែលរុនខ្យល់ណាគេថា RVLV រុនខ្យល់ក្នុងសួតនឹងវាវាចង្អៀតណាវាចង្អៀតវារួមតូចណាហើយចង្ចាំងសួតនឹងគឺរីកធុំក្រាស់ណាចង្ចាំងសួតនឹងរីកធុំក្រាស់ណាជាធម្មតាណាអានឹងចឹងហ៎ឡា អ่าធំអាជិងជាងជិងជាងរុនសួតនីមួយៗវាស្ដើងវាស្ដើងណាប៉ុន្តែអឺដល់អ្នកជំងឺហឺតនេះវាមានជិងជាងរុនសួតហ្នឹងគឺអារុនហ្នឹងវាចិងអៀតឲ្យដល់អាជិងជាងហ្នឹងក្រាស់ជិងជាងហ្នឹងក្រាស់ណាហើយដល់ក្រាស់ទៅវាកាន់តែចិងអៀតទៅចិងអៀតទៅវាយើងវាមានស្ដើងឯណាហើយដល់អ្នកគេអត់កើតជំងឺហ្នឹងវារុនខ្យល់របស់គេស្ដើធំចំហធំឲ្យជិងជាងគេស្ដើងគេណា ហើយដល់យើងអ្នកកើតនឹងចិញ្ចាំងនឹងរួមតូចរុននឹងរួមតូចទៅអញ្ចឹងនឹងក្រាស់ទៅក្រាស់ទៅហើយចលនានៃការរីករួមរបស់ស៊ូតនឹងក៏មានការលំបាកដែរបាទក៏មានការលំបាកដែរនៅពេលដែលរុនខ្សល់ក្នុងស៊ូតនឹងវានៅពេលដែលចិញ្ចាចិញ្ចាំងរុនស៊ូតនឹងវាយើងហៅថាវាក្រាស់ណាអញ្ចឹងក៏មានការលំបាកដែរមិនស្រួលទេដល់បាទអញ្ចឹងជំងឺនឹងបង្ហាញបែបហ្នឹងណាហើយក្នុងរុនខ្សល់នឹងជួនកាលវាមាន슬េះទៀត អឺភាសាអង់គ្លេសថា mucus នៅគម្ពីរបកថា slime ហ្នឹងណាបាទហើយកាលណាមាន slime វាអត់ចេញមកហ្នឹងអាហ្នឹងអាហ្នឹងគឺហិតតែនេះទៀតហើយបាទហិតតែខាប់នៅហ្នឹងខ្យល់ហ្នឹងវាមិនបបាំងចង្អៀតណែនណាណោមឲ្យពិបាកដកដង្ហើមថប់ដង្ហើមឆាប់ហត់ហើយវាអាស្រ័យទៅលើភៀបធ្ងន់ធ្ងរបាទភៀបធ្ងន់ធ្ងរនៃជំងឺហ្នឹងប៉ុណ្ណានៅវាអាស្រ័យអ៊ីចឹងណាជួនកាលជំងឺហ្នឹងអាចស្រ័យកម្លាំងសេនតិចបន្តិច បាទជូនកាលជំងឺហ្នឹងវាដំបូងវាតិចតិចទេតិចតិចទេបើដល់ពេលយើងយូរយូរទៅវាកាន់តែធ្ងន់ទៅធ្ងន់ទៅឃើញណាដោយសារយោអត់បានដោះស្រាយនោះហើយជាពិសេសនៅពេលដែលយើងមិនមិនសូវរវល់វាណាព្រោះមនុស្សយើងតែធ្វើទុកតិចតិចហ្មងៗយើងមិនសូវជាគិតគូរទេតោះធ្វើទុកដោយធ្នាក់ធំលែងបានអាហ្នឹងបានគិតគូរណ៎ឧទាហរណ៍ថាឥឡូវគាត់មានបញ្ហាផ្លូវដង្ហើមហើយសួរតែណាប៉ណ្ណេះគាត់នៅក្នុងអាជីវកម្មមួយឬក្នុងមុខងារការងារមួយដែលគាត់ ណប្រើត្រូវប៉ះប៉ាល់ផ្ល្លត់ដង្ហើមມັນខ្លាំងតែគាត់បានមកមើលទេណដល់អញ្ចឹងតើជំងឺនេះវាកាន់ដាបតើដាបតើរហូតដល់ទ្រាំលែងបានណបានគាត់មករកសិវាដោះស្រាយណឹងអញ្ចឹងហ្នឹងណាបាទនឹងមួយអញ្ចឹងហើយបានជាបញ្ហាចោតនៅក្នុងត្រង់ហ្នឹងណអឺអញ្ចឹងហើយបានលមលមកដោះស្រាយចេញណាក្នុងហឺតនេះយើងលើកពីជំងឺហឺតដូចនេះដំបូងធម្មតាវាគាត់ថប់ម្ដងម្ដងអីរឿងចម្លែកអីតិចតួចឹងហ្នឹងណា ហើយបាត់ទៅវិញយូរមកថប់ម្ដងទៀតបាត់ទៅវិញរឹតទៅរឹតមករឹតទៅរឹតមកធ្ងន់ទៅធ្ងន់ទៅអាហ្នឹងបានរោតែអញ្ចឹងហើយបានតែជំងឺហ្នឹងវាវាមានវាមានភាពស្រាលហើយទៅធ្ងន់ទៅធ្ងន់ទៅណាបាទអញ្ចឹងយល់ហើយណាយល់ហើយអាហ្នឹងអ្នកអ្នកដែលកើតហឺតហ្នឹងដឹងហើយខ្លួនយើងប៉ណ្ណិយើងនិយាយវាភិនភាកលក្ខណៈហ្នឹងគឺអញ្ចឹងអញ្ចឹងបើនិយាយពីប្រព័ន្ធរុនសួតនេះចឹងអ៊ីតណាក្រាស់សាច់វាមកថាកំកំហាប់អូម៉ារ៉ាឥឡូវសាច់សាច់រុនសួតហ្នឹងអា អាយ៉ាងរុនសួតវាក្រាស់បិទចង្អុលមេដៃយ៉ាងណាណាប៉ណ្ណឹងធម្មតាដល់ចុងវារីកធុំជាងនេះណារីកធុំដល់រីកធុំជាងហ្នឹងគឺវាធ្វើឲ្យអាអារុនហ្នឹងកាន់ចង្អៀតដែរចេះណេះកាន់ចង្អៀតខ្សល់កាន់ឧបាក់ចូលហ่ะអានេះយ៉ាងហិចឹងថប់ទាំងហើមណាដោយគេយកស្អីមកមករឹតចឹងណាថប់ទាំងប่าដល់ទាំងហើមផុតផុតយ៉ាងទៅហើយបើទៅកន្លែងទីប្រជុំជនមានមនុស្សច្រើនឬក៏ទៅកន្លែងណាហប់ ណ៎ដូចជាក្នុងផ្សាក្នុងអីចដែលលក្ខក្នុងបន្ទប់បិទចិត្តណ៎ឬក៏មេតទេជាអីយ៉ាងណាអានឹងសិតអាសិតតែត្រូវពិបាកបន្ថែមមកណ៎ឬក៏មានជំងឺបន្ថែមដូចជាផ្ដាសាយដែរអានឹងហិតធ្ងន់ទៀតដែរបាទអញ្ចឹងហើយវាវាចេះតែបង្កបញ្ហាទៅណ៎បើស្ដេចនឹងមានផលបន្ថែមរោគសញ្ញាឥឡូវយើងយើងចាប់ដើមដឹងរោគសញ្ញានៃជំងឺហឺតនឹងវារបៀបម៉េចណ៎ អឺតិចៗយ៉ាងណាអានឹងយើងមិនរកដោះស្រាយឲ្យហើយហើយជាពិសេសបើសិនដល់បងបងប្អូនប្អូនមានសញ្ញាណាមួយដែលខុសប្រក្រតីពីបញ្ហាភ្លើងដង្ហើមហ្នឹងអញ្ជើញមកមើលណាអញ្ជើញមកមើលទៅអត់គិតលុយគិតកាក់ទេណាមកមើលភ្លៅដង្ហើមមកមើលប្រព័ន្ធស៊ូដហ្នឹងតើតើប្រព័ន្ធស៊ូដរបស់យើងហ្នឹងអឺវាយ៉ាងម៉េចណាអានឹងចង់ចង់បច្ចាក់ជូនអញ្ចឹងណាអញ្ជើញមកមើលមកណារុនស៊ូដហ្នឹងវានៅចំហធំអត់ ភាកច្រើនដែលខ្ញុំមានប័ណ្ណពិសោតយូរឆ្នាំមកមនុស្សចាស់មិនសូវមានរួនសួតចំហធំទេរួនសួតគេឲ្យ1.1.5ទៅ 7. ជាតູ້ទៅបាទអឺទៅទៅ2.7អធិស្ស្រ័យអ្នកខ្លះអាចបាន 1. ប៉ុណ្ណឹងបាន1.5ប៉ុណ្ណឹងបានទៅត្រឹមតែ1.0ក៏មានណាតាមទំហុំណាក្នុងប៉េសិនផលិតហ្នឹងអ្នកខ្លះបានត្រឹម0ក្បៀ ណា0.5អីចឹងទៅអ្នកខ្លះ0.3អ្នកខ្លះ0.00ណា0.05អីចឹងទៅអូអានឹងធ្ងន់តែឲ្យដល់រោគសញ្ញារបស់គាត់នឹងគឺថាយ៉ាប់ណាយ៉ាប់សញ្ញាអញ្ចឹងហីបានថាពេលខ្លះណាតាមប័ណ្ណពិសោធន៍មកយើងគាត់ណាគាត់បញ្ជាក់មកថាគាត់មានបញ្ហាផ្លូវដង្ហើមបាត់ហើយអញ្ចឹងបងបងប្អូនៗដែលមានបំងចាំងមកមើលអញ្ជើញមកណា បាទអត់មានគិតលុយទេរឿងរឿងកាមើនោះយើងលើកឡើងតែហ៎ឥឡូវខ្ញុំសྨេកចិត្តព្យាបាលអានឹងចាំបងថ្លៃទៅផលិតផលទៅត្រូវប្រើអីប្រើអីទៅតាមផលិតភាពបាទក្រុមហ៊ុនមានការឲ្យយោបល់ណែនាំណាតែបើរឿងថាមើនោះអត់មានគិតលុយមើផ្លូវនឹងហើមផ្សាទៅណាអាចមើឲ្យចាស់ពេកចាស់ចាស់ឬក្មេងអីក៏ដោយបើស្ិននៅក្នុងករណីយើងស្ថិតនៅក្នុងស្ថានភាពការងារណាដែលពាក់ពាន់ផ្លូវនឹងហើមនឹងអានឹងគួរអង្គមកមើឲ្យហើយបើស្ិនចម្លែកណា មានផលអីចម្លែកណាគួរមើលហើយហើយមិនតាន់មានផលក៏គួរមើលដែរពីព្រោះយើងស្ថិតនៅក្នុងការងាយអញ្ចឹងអញ្ចឹងឲ្យតើវាពាក់ពាន់ផ្លូវទាំងហើមមកហ្នឹងគឺគឺប៉ះពាល់ហើយណាប៉ះពាល់អញ្ចឹងបានសំណូមពរឲ្យមានផ្កាពាក់ម៉ាស់ពាក់អីឲ្យបានទៅទៅផងណាឥឡូវចូលទៅក្នុងរុកសញ្ញានៃជំងឺហឺតហ្នឹងបាទជំងឺហឺតយើងក៏ដឹងហើយដឹងដល់អ្នកគ្នាก่อนបន្ថែមណាអឺឆាប់ហតថប់ដង្ហើមតឹងទ្រូង បាទឆាប់ហត់ណាកាលណាយើងមានសពអត់តាន់អត់តាន់ធប់ទាំងហើមទាំងទ្រូងឯងអឺធម្មតាអញ្ចឹងប៉ិនណគ្រាន់តែធ្វើការងារអីមកហត់ខុសប្រកបដូចហើយហើយហត់ហ្នឹងគឺគឺធប់ហ្នឹងគឺធប់នៅក្នុងនៅក្នុងទ្រូងហ្នឹងណាអាមួយទៀតហត់ញ័របៃដូងអាហ្នឹងរឿងរឿងហត់ដែរប៉ិនញ័របៃដូងខាងជ្វេងអាមួយទៀតអត់ញ័រទេបៃដូងហ្នឹងបន្តិចធប់តឹងរៀងដោយលក្ខណៈគេយកស្អីមករុំយើងអញ្ចឹងណា ប្របាកអញ្ចឹងរហូតទៅដល់អ្នកខ្លះគាត់បើផ្នែកខាងនារីវិញគាត់ប្របាកពាក់អាវធ្នប់អីជាដើមល่ะហ្នឹងពាក់ទៅតឹងទ្រូងដូចនៅមិនសុខណាដូចមិនធម្មតាណាបាទហ្នឹងហ្នឹងហ្នឹងមិនមើលឲ្យហើយមិនមើលឲ្យហើយណែប្រយ័ត្នប្រយែងបាទនឹងចង់បញ្យល់ជូនអញ្ចឹងបងបងប្អូនបានជ្រាបអញ្ចឹងស្ដាប់ឲ្យទាន់ណារុកសញ្ញានេះគឺឆាប់ហត់ណាអត់ទាន់ធ្ងន់ទេអាហ្នឹងគ្រាន់តែធ្វើការងារម៉មហត់ណាឲ្យដល់ចូលដល់ដំណាក់កាលមួយទៀត វាជួងក가운데ងងហត់ដែរអានេះជារឿងហើយហើយថប់ដង្ហើមណាមើលទៅតឹងទ្រូងសញ្ញាអស់ហ្នឹងបាទបច្ច័យថាយើងហ្នឹងអាចកើតមានជំងឺហឺតហើយជំងឺនិយាយឲ្យខ្លីថាជំងឺហឺតហ្នឹងជំងឺរលាកអាអាផ្លូវ air way គេមិននិយាយភាសាអង់គ្លេសថា air way រុនខ្យល់ក្នុងសួត ជំងឺរលាករនខ្យល់ក្នុងសួតបើយើងនិយាយជាសាររាយបើយើងនិយាយជាសំបញ្ញថាហឺតហឺតអញ្ចឹងទៅបាទព្រោះយើងស្គាល់គ្រប់គ្នាហឺតនឹងឯងណាបាទមួយទៀតដកដង្ហើមសម្លេងငើតងើតហ្នឹងមានមានឯងមានដកដង្ហើមលឺសំងើតងើតអាហ្នឹងយកប្រដាប់ឆ្លុះសួតមកបាទប្រដាប់ស្ដាប់សួតទៅស្ដាប់ទៅលឺសំងើតងើតជួនកាលអត់ចាំបាច់ទេ ដល់តែដំណាក់កាលមួយដែលយើងធ្ងន់អត់ចាំបាច់ស្ដាប់ទេស្ដាប់កណ្ដាដកនឹងហើមកក៏លឺដែរបាទក៏លឺដែរប៉ណ្ណភិកច្រើនស្ដាប់ទៅក៏ដឹងខ្លាំងណ៎ដង្ហើមទៅលឺសង្ើងើដូចគេខ្លះងើងើខ្លះដូចហួចយ៉ាងណ៎ដូចគេហួចយ៉ាងណ៎ដូចគេចែយ៉ាងណ៎បាទពិបាក দেই ដោយសារតឹងទ្រូងណែមានពិបាក দেই អាហ្នឹងពិបាក দেই ហ្នឹងក៏ជូលជូលលក្ខណៈអឺធ្ងន់ដែរហើយណារោគសញ្ញាខ្លះវិញចេះ វាតលរៀងធุนបន្តិចបានបានឲ្យយើងដឹងជំងឺខ្លះវាអញ្ចឹងណាដូចដូចពិបាកដេកអញ្ចឹងអាហ្នឹងកាលណាតឹងទ្រូងពិបាកដេកបានន័យថាជំងឺនេះវាគ្រាន់បើហើយវាមិនត្រូវចាប់ដើមថ្មីថ្មីដបងដបងទេនេះចាំពន្យល់ជូនឲ្យបានជ្រាបណាបាទដេកនឹងជួងកាល់ដេកផ្ងាអត់បានណាដេកផ្ងាវាហែកទ្រូងវាហែកទ្រូងណាអញ្ចឹងបើសិនវាប៉ះពល់រុនសួតដែរនៅកន្លែងណាដែលខុសទំនោរវាថប់ជួងកាល់បើសិនឧទាហរណ៍ថាលើ ហឺតនឹងវាពះប៉ុនតាទ្រូងមកខាងទេសួតមកខាងនៃឆ្វេងអញ្ចឹងបើដេកឆ្វេងវាវាសម្ពៀតវាសង្កត់វានាំឲ្យរុនសួតនឹងកាន់តូចទៅពិបាកថប់ដង្ហើមអញ្ចឹងដេកអត់បានទេដល់មកស្ដាំវិញណាដេកស្ដាំតែខ្លះកើតមានអាហឺតនៅផ្នែកខាងទ្រូងស្ដាំអានឹងដេកមិនសង្កត់ពិបាកដកដង្ហើមអញ្ចឹងវាអាស្រ័យទៅលើកន្លែងណាវាវាប៉ះពល់អញ្ចឹងយើងមានការប្រែប្រួលណា អើទៅតាមដំណេកហ្នឹងហើយក៏បានបច្ច័កជូនថាបងបងប្អូនអូនបើសិនតែករណីដែលមានការពិបាកដេកហ្នឹងបានគេថាបញ្ហាផ្លូវដង្ហើមហ្នឹងមិនមែនស្រាលទេណាបាទចាប់ដើមគួសសមហើយណាចាប់ដើមគួសសមហើយណាខ្ញុំបាទអោយប់មកដោះស្រាយភ្លៀមអត់ទុកទេណាតែជាសងំសងំប្រយ័ត្នរនសួតហ្នឹងបាត់ចិត្តទៅបងចាប់ដាច់ដង្ហើមផឹងអស់អុកស៊ីហ្សែនចាប់បាត់ហើយមានអីទៀត នឹងចង់វជាជូនអញ្ចឹងណាបាទអញ្ចឹងពិបាកដេកដែរដោយសារតឹងទ្រូងដេកសង្កត់ទៅកន្លែងណាវាប៉ះអារន្ធសួតទៅនឹងចង្អៀតផងវាធ្វើទុកហ្នឹងបាទអញ្ចឹងយើងដេកហ្នឹងដេកអាស្រ័យទៅលើកន្លែងណាអរិយាប័តរបៀបមួយដែរអាចដេកបានយើងដេកតាមហ្នឹងទៅបាទប៉ុន្តែគាត់បៀយលអញ្ចឹងគាត់បៀយលឲ្យបានជ្រាបបាទជំងឺនេះសញ្ញារបស់វាបន្ថែមទៀតហ្នឹង meida ទេជាក់កាន់តែថប់កាន់តែកាន់តែថប់ហើយហ្នឹងឬក៏មានជំងឺផ្ដាសាយ អ្នកកណធប់ឬក៏ពេលខ្លះស្ថិតនៅក្នុងកលែងដែលដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាកលែងណាដែលបិទចិត្តកលែងណាដែលអ៊ូអໍមនុស្សច្រើនកលែងណាដែលមានដីទូលីឬក៏ក្លិនធំក្លិនអឺស្អីស្អីស្អីណាគេមានស្អីស្អីដែលយើងត្រាំអត់បានទេបើអ្នកខ្លះគេត្រាំបានដោយសារផ្លូវនឹងហើមគេនៅល្អហើយដល់យើងអត់ល្អអញ្ចឹងគឺត្រូវទុកអានឹងសញ្ញាឲ្យយើងដឹងភ្លាមដឹងថាអូយើងអត់ស្រួលហើយ បាទបានន័យថាយើងនៅនៅស្ថានភាពបែបនឹងអត់បានអានឹងយើងគួរតមករអវិធានការដោះស្រាយហើយណាគំតុកបើគំតុកយកការទៅធ្ងន់បបាក់ដោយបានពយលដែលយ៉ាងចឹងស្ដាប់ឲ្យទាន់ណាមេតិជៈបាទមេតិជៈនេះគឺកាន់តែកាន់តែថប់ហើយហ្នឹងបាទកាន់តែថប់ហើយណាអត់មានជំងឺផ្ដាសាយបន្ថែមនោះក៏កាន់តែថប់បាទអញ្ចឹងយើងមើលសម្គាល់នៅក្នុងបន្ទប់បិទចិត្តណាអឺមាន អ uh, uh, like ឺដីធូលីឬក៏ស្អីស្អីដែលជាសញ្ញាដែលយើងស្រូបចូលឲ្យកាន់តែធ្វើទុកអានឹងវាជាសញ្ញាមួយធ្ងន់ណាស់តកតងទៅនឹងជំងឺហឺតនឹងឯងណាបាទអញ្ចឹងបច្ចាក់ជូនឲ្យបងបងប្អូនប្រជាពលរដ្ឋបានជ្រាបបាទអឺយើងសួរសំណួរថាចុះឥឡូវយើងសួរសំណួរថាម៉េចបានកើតជំងឺហឺតហ្នឹងបាទមូលហេតុអីហឺតតាមពិតវាមានវាមានកត្តាច្រើនយ៉ាងហ៎ បាទជំងឺហឺតហ្នឹងវាវាអាចចូលទៅក្នុងជំងឺរលាកតងសួតអាខ្មែងខ្មែងណាខ្មែងខ្មែងដោយសារតែអឺជំងឺក al វាវាលែងដីលែងអីឬក៏បាទវាមានមេរោគឱ្យចូលទៅវាធ្វើការរលាកណាតងសួតឬក៏វាមានជំងឺផ្ដាសាយអីចឹងរលាកតងសួតអាហ្នឹងក៏ក៏ហឺតដែរហឺតមួយយ៉ាងរបស់ខ្មែងទៅបាទអាហ្នឹងយើងព្យាបាលខ្មែងយើងព្យាបាលតាមប៉ែទៅណា ណាមអីទេມັນបញ្ហាក្មេងនឹងខ្លាចតាហឺតបែបមនុស្សចាស់បាទហឺតណអានឹងជួងកាល់វាបំបាព្យាបាលដែរណាជំងឺហឺតនឹងมันស្រួលបានទេណាប៉ុន្តែបើសិនក្នុងករណីជំងឺនឹងវាចង់និយាយថាវានៅស្រាលអានឹងនៅនៅនៅស្រួលទេប៉ុន្តែជំងឺនឹងធ្ងន់អានឹងក៏មានការលំបាកព្យាបាលអញ្ចឹងបានថាឥឡូវនេះការព្យាបាលខ្ញុំប្រាប់វិធីប៉ុន្តែនិយាយពីមូលហេតុសិនបាទមូលហេតុនឹងអាចបណ្ដាលមកពីការរលាកដោយសារសារធាតុផ្សេងផ្សេង ស្រូបចូលតាមផ្លូវដង្ហើមណែអាហ្នឹងបាទការរលាកយើងស្រូបចូលទៅប៉ះយើងគាត់ដឹងខ្លួនថាស្រូបវិញណាយកដឹងខ្លួនព្រោះអាកំតិកកំទីខ្លះវាតូចតូចបើតូចតូចយកគោទៅច្រើនធំហើយហ្នឹងបាទធំហើយណែស្រូបចូលចឹងស្រូបម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចហើយយើងនៅក្នុងអាជីពហ្នឹងការងារហ្នឹងវាយូរឆ្នាំឃើញណែដល់ស្រូបយូរយូរយូរទៅពេញតាមផ្លូវដង្ហើមហ្នឹងរលាកបដឲ្យឃើញណែរលាកចឹងចឹងអាកំតិកកំទីខ្លះ អឺត្រូវបានចាប់ដោយពពុះ sleh បាទហើយយើងក្អកយើងខាក់មកចេញមកប៉ិនតែខ្លះទៀតអត់ទេណាវាចូលទៅទីជ្រៅរបស់អាហ្នឹងហ่ะហើយបើដីទូលីអីវាអាចរលាយទៅជាមួយ sleh ប៉ិនបើកំតិចណាផ្សេងផ្សេងទៀតអាហ្នឹងអត់ទេណាអត់អត់រលាយទេណានៅម្លឹងហ යි ប្រយ័តអាហ្នឹងដូចជារោមសัตว์ដូចជាស្មាច់ដូចជាកំតិចកណាត់អីវារលាយអីវាអត់រលាយទេ ណែបើដីទូលីអីអានឹងវាអាចរលាយណាវាទៅជាមួយលាយឡំជាមួយនឹងកំហៈនឹងខាក់ចោលអីចឹងទៅបាទនឹងអាចអាចចឹងណាហើយបើសិនក្នុងករណីសារធាតុផ្សេងផ្សេងទៀតអានឹងក៏ពិបាកដែរចឹងស្ដាប់ឲ្យទាន់ណាបាទជំងឺហឺតនឹងគឺអាចបណ្ដាលមកពីការរលាយដោយសារសារធាតុផ្សេងផ្សេងសរុបជូលតាមផ្លូវដង្ហើមដូចជាផ្សែងផ្សែងអីអានឹងវាយូរច្រើនវាប៉ះពាល់ផ្លូវដង្ហើមណាបើណាអានឹងវាវាជ ជាជាបញ្ហាមួយស្រាលឯងអាផ្សែងហ្នឹងវាអត់មាននេះទៅប៉ះពាល់ដូចគ្នាប៉ុន្តែចង់និយាយថាអឺវាមិនធ្វើຕົកដោយសារធាតុដែលមានកំទឹកកំទីណាបាទដីធូលីស្មាច់អាស្មាច់គេចាក់ធ្វើកາງឡានកາງអីនោះណាស្មាច់គេចាក់ធ្វើស្អីស្អីផ្សេងជាពិសេសកາງឡានឬក៏ធ្វើຕົបតែងគេចាក់ទៅលាប ថ្នាំបៃមានគេទៅវរឹងទៅជឿនេះអាហ្នឹងស្មាច់ណាហើយអាហ្នឹងទូចឡាត់ឡាត់ឡាត់ហើយហោះពេញខ្យល់ហ្នឹងបាទរោមសัตว์ណែរោមសัตว์បាទអាហ្នឹងក៏អញ្ចឹងដែររោមសัตว์ណារោមសัตว์និងរោមឆ្មារោមឆ្កែរោមអីផ្សេងផ្សេងហ្នឹងដែលវាដាច់ដោតមកយើងដកនឹងហើមទៅចូលបាទហ្នឹងក៏ជាបញ្ហាមួយហើយនឹងកំតិចកណាត់ណាកំតិចកណាត់ណាសារធាតុគីមីផ្សេងផ្សេង ចច្រើនណាស់ដែលអាចចូលមកក្នុងខ្លួនយើងនឹងច្រើនណាស់បាទបើនិយាយរួមនឹងច្រើនណាស់អញ្ចឹងហើយបានតែយើងប្រយ័ត្នប្រយែងហើយការកើតហេតុនឹងវាសំសំម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចដល់ដំណាក់កាលណាមួយដែលវាផ្ដុំច្រើនបានយើងចាប់ដើមទៅទៅយើងមានជំងឺហឺតនឹងគេណាប៉ុន្តែវាមានជំងឺហឺតខ្លះនោះវាមានពីកំណើតមកក៏មានដែរដែលគាត់មានបញ្ហាផ្លូវដង្ហើមនឹងតាំងពីក្មេងមកក៏មានដែរឯនឹងករណីតិចតួចទេមិនច្រើនទេណា បានបានច្រើនទេភាកច្រើនណែច្រើនមកអញ្ចឹងអានសំសន្សំជំងឺមកនេះអានឹងសបោបាទសបោអាអានសំជំងឺមកហ្នឹងណែអានសំចូលក្នុងចំបោះហ្នឹងម្ដងបន្តិចម្ដងបន្តិចណែអញ្ចឹងស្ដាប់ឲ្យទាន់ណែជំងឺហឺតហ្នឹងអាចបណ្ដាលមកពីការរលាកដោយសារសារធាតុផ្សេងផ្សេងណែដោយជាដីផ្សែងធូលីសម្ាច់រោមសัตว์កំទេចកណាត់សារធាតុគីមីណែផ្សេងផ្សេងដែលចូលទៅតាមផ្លូវដង្ហើមរបស់យើងយូរខែឆ្នាំ បច្ជាក់ថាយូរខែកឆ្នាំណាមាននេះតែយើងអត់ដឹងខ្លួនវាចេះចូលមកចឹងទៅបាទឬក៏មួយទៀតវាការរលេះដោយមេរោគណាការរលេះដោយមេរោគណាមេរោគណាផ្សេងផ្សេងតែចូលទៅក្នុងផ្លូវដង្ហើមយើងហ្នឹងអាហ្នឹងក៏អាចបង្កឲ្យមានការរលេះដែរណាអញ្ចឹងឯងបានថាជំងឺហឺតហ្នឹងវាចូលចំណាត់នៅក្នុងជាមួយជំងឺប្រព័ន្ធផ្លូវដង្ហើមតូចទៅហ្នឹងបាទគ្រាន់តែហឺតវាយូរង្វែងនៅវាយូរង្វែង ណ៎អញ្ចឹងហើយបានបច្ចៈជូនបងបងប្អូនបងបានជ្រៀបអញ្ចឹងគឺថាជាប្រភេទជំងឺដែលដែលដែលបកឡើងដោយការរលាកហើយដោយមានពពោះអារោមរោមគេហៅលំអងផ្កាអីហ្នឹងណាអាហ្នឹងគាត់បានដែរបើយើងនៅជាមួយវាច្រើនពេកអាចបានដែរហុយធួលហ្នឹងយើងហឺតចូលទៅវាទៅជាប់ក្នុងផ្លូវដង្ហើមយើងខាងក្នុងហ ó បាទ ឬ uh, ក៏សារធាតុផ្សេងផ្សេងដែលហុយនៅក្នុងខ្យល់ហ្នឹងអាហ្នឹងក៏បានដែរអញ្ចឹងប្រយ័ត្នប្រយែងយើងត្រូវដឹងណាបាទអញ្ចឹងចង់បញ្ញល់ឲ្យបងបងប្អូនបានយល់អញ្ចឹងមូលហេតុនៃការកើតហឺតដោយសារអញ្ចឹងហើយសំខាន់ហឺតហ្នឹងគឺវាបកឲ្យរលាកមូលហេតុដែលរលាកហ្នឹងឯងដែលធ្វើឲ្យរុនសួតរបស់យើងនីមួយនីមួយនៅក្នុងសួតហ្នឹងគឺវាវាចង្អៀតព្រោះក ाल នៅរលាកវាហើមសាច់វាហើមសាច់ឃើញទេរលាកហើមហើយណា mon tak knong suut rư ka neu ta na te toby eng krao ka doy oy ta reliek vi mean lakana haum saich hay ke ne hay doy haum saich tau vi thru oy a run suut nang vi vi chiean hay doy chiean yeng daw tang haum chol tau mon pbaak o2 ta suut oxygen trau ka chol 100 ala vi chap ban ta khyal chol ban ta 50% reung ay ne mon pbaak leu nang haum ke ne eng chang chngu hert nang keu samkhan che chngu dal reliek hay suu ta cho reliek nang aich thmun thgo ne aich អាចធ្ងន់ធ្ងរបើមិនក្នុងករណីយើងទុកអយុពេកពេលដែលវារលាកវាដូចខ្ញុំនិយាយអញ្ចឹងចិញ្ចាំងអូម៉ាចិញ្ចាំងវាកំរាស់ហ្នឹងកំរាស់ធម្មតាហ្នឹងហើយដល់ពេលវារលាកយូរវាអាចទៅអញ្ចឹងមួយវិរិជចេះរីកធំអញ្ចឹងអញ្ចឹងចិញ្ចាំងរុនសួតហ្នឹងណាកាលណាចិញ្ចាំងរុនសួតហ្នឹងវិរិជធំអ្នកបើរូបណាឃើញវិរិជធំដល់រីកធំមកបាត់រួមមកវិញឯងណាអត់រួមមកវិញចឹងហើយបានអ្នកជំងឺហឺតហ្នឹងតែងតែនៅនៅឈឺហ្អែងរហូតដល់ជីវិតចុងក្រោយ ចង់និយាយអញ្ចឹងណាបាទអាហ្នឹងវាហួសពេលវាហួសពេលបាទអឺវាវាដូចសរសៃឈាមយើងអញ្ចឹងអារុនសួតមួយមួយអឺដូចសរសៃឈាមយើងអញ្ចឹងអញ្ចឹងកាលណាពរីកធំហើយវាអត់រួមម៉ូតូវិញទេយ៉ាងច្រើនរួមតិចទួចបំផុតយ៉ាងច្រើនណាអាហ្នឹងប្រយ័តប្រយែងបើទុកយូរពេកណាចង់និយាយថាឧទាហរណ៍ថាឥឡូវយើងមានជំងឺហឺតហ្នឹងវាយូរឆ្នាំហើយយើងអត់បានព្យាបាលឲ្យត្រឹមត្រូវ ហើយដល់អញ្ចឹងវារីកដល់កម្រិតវាមួយដែលលែងត្រឡប់ថយក្រោយបានអញ្ចឹងមនុស្សនឹងនៅតែថប់ដង្ហើមរហូតអញ្ចឹងមានន័យថាគាត់ត្រូវរស់នៅជាមួយជំងឺហឺតហ្នឹងប្រចាំមួយជីវិតណាមួយជីវិតហ្នឹងចង់ពយលយូរអញ្ចឹងណាអញ្ចឹងយល់ជំងឺហ្នឹងឲ្យច្បាស់បាទយល់ជំងឺហ្នឹងឲ្យច្បាស់ដើម្បីឈានទៅរកការដោះស្រាយឲ្យបានត្រឹមត្រូវបាទជំងឺហ្នឹងគឺដោយខ្ញុំបានលើកឡើងអញ្ចឹងថាវារលាក រលាកអាតុកអាផ្លូវនឹងហើមមួយៗគេហៅ airway ហ្នឹងហើយរលាកដោយសារអញ្ចឹងដោយសារកំទេចកណាត់ដោយសារដីដោយសារទូនីដោយសារផ្សែងដោយសាររោមសัตว์ដោយសារស្មាច់ដោយសារស្អីៗច្រើនទៀតដែលវាប៉ះពាល់ទៅដល់ផ្លូវដង្ហើមយើងនេះយូរខែឆ្នាំហើយណាហើយដល់ពេលរលាកទៅវាហើមសាច់ហើមសាច់រន្ធខ្យល់រួមតូចរួមតូចនាំឲ្យយើងថប់ដង្ហើមណែឃើញណាហើយបើកាលណាត្រូវធៀតតិចអានឹងរត់ទៅថប់ទៀតហើយរីកសាច់កាលណាខ្លាំងធៀតតិចនោះធ្វើឲ្យរីកតា ចឹងប៉ះអ្នកជំងឺហឺតពិបាករស់នៅកន្លែងត្រជាណាអ្នកជំងឺហឺតបាទគាត់រស់នៅកន្លែងត្រជាមិនបានទេគាត់ដេកមិនសិនត្រជាមិនបានទេគាត់ទៅខ្យល់មិនបានទេអ្នកជំងឺហឺតនឹងទៀមទៀាអូកន្លែងផ្លូវដង្ហើមល្អណាបាទពិបាកបាទនឹងនឹងចង់បញ្យល់ជូនចឹងចឹងឥឡូវយល់ហើយតើត້ອງជំងឺហឺតនឹងហើយនឹងមូលហេតុរោគសញ្ញាអីប៉ិនទៅសួរថាចុះឥឡូវព្យាបាលធ្វើម៉េចការព្យាបាលអឺយើងត្រូវធ្វើពីចំណុច បាទសព្ឆ្ងៃយើងព្យាបាលភ្នាក់ចរយើងធ្វើតាមមួយចំណុចណាមួយចំណុចនេះគឺប្រើប្រាស់ថ្នាំណាភ្នាក់ចរណាជំងឺហឺតហ្នឹងណាដល់អញ្ចឹងការព្យាបាលហ្នឹងវាវាមកតុបមកតុបដោយបានបិយលអញ្ចឹងហើយណាមួយវាអញ្ចេះផងវាអាចថាជំងឺហ្នឹងវាធន់ដែរណាដោយដោយថាជំងឺហ្នឹងមកតុបយូរពេកណាអញ្ចឹងវាអាចធន់ដែរណាអញ្ចឹងដល់អញ្ចឹងវាអត់ដោះស្រាយចេញឲ្យតុបវាហួសពេកណាអញ្ចឹងបានចេះតែបញ្ជាក់ឲ្យថាកុំតុបហួសពេកណា បាទអញ្ចឹងជាបាល់ត្រូវធ្វើពីរចំណុចធ្វើពីរចំណុចធ្វើយ៉ាងម៉េចទី1គឺត្រូវបាញ់បាញ់ដើម្បីជួយជួយបន្តអានឹងត្រូវជួយបន្តព្រោះនៅពេលដែលយើងថប់ទាំងហើមនោះពិបាកដកទាំងហើមហ៎អញ្ចឹងត្រូវបាញ់ស្ព្រេបាទបាញ់ស្ព្រេថ្នាំបាញ់បាញ់ចូលតាមមាត់ដើម្បីណត់ទៅជាបាល់រលាកផ្លូវដង្ហើមព្រោះផ្លូវមាត់ផ្លូវដង្ហើមវាតាក់តោមគ្នាអញ្ចឹងបាញ់តាមមាត់ហ្នឹងយើងបឺតចូលទៅវាចូលត្រូវដល់ជួយជួយហ្នឹងជួយបដោះអសន្នទេណាបាទព្រោះថ្នាំហ្នឹងវាមានសារធាតុថ្នាំ បាទសារជាតិឆ្នាំជូលទៅធួឲធ្វើឲការលាកហ្នឹងគឺវាក្រាបបានសាច់ហ្នឹងវារួមតូចបន្តិចទៅធួឲយើងហ្នឹងដកដង្ហើមបានស្រួលមួយផ្លេតហ្នឹងទៅណាអញ្ចឹងយើងបាញ់ជាញឹកញយញឹកញយអញ្ចឹងទៅអាហ្នឹងគឺជាការព្យាបាលដោយសង្គ្រោះមួយផ្លេតមួយផ្លេតហ្នឹងណានៅពេលដែលយើងថប់ដង្ហើមពេកណាអឺបាញ់ទៅអាជាតិឆ្នាំនៅផ្សែងផ្សែងអាជាតិផ្សែងតើ Sprite, chỉ, chỉ spray ជាល <hi> ក្ខ hey, ណ the ៈ spray right. <an> ណាយើងមានទីកដូចបាញ់ចូលមាត់ណាបាញ់ចូលទៅស្រោបចូលតាមផ្លូវមាត់ទៅផ្លូវដង្ហើមយើងនោះណាហើយវាចូលទៅផ្លូវដង្ហើមដែរបាទចូលទៅគឺទៅជួយធ្វើឲ្យអាអាប្រព័ន្ធសួតហ្នឹងវារីកបន្តិចហើយថយការរលាកណាប៉ុន្តែដល់ពេលអស់មកចំហាយវាអាហ្នឹងមករួមវិញដដែលអស់មកចំហាយវាហួមវិញដដែលឃើញទេអញ្ចឹងបានអ្នកកើតហឺតហ្នឹងគាត់ត្រូវ អឺយកអាអាថ្នាំបាញ់ហ្នឹងអាស្ព្រេហ្នឹងទៅតាមលរូតអត់ទៅណាបានឯអ្នកដែលហឺតហ្នឹងគឺថាគាត់ត្រូវត្រូវយកអាស្ព្រេតាមលរូតគេទេអឺអ្នកខ្លះដាក់តាមអញ្ចឹងឲ្យងៀកបាញ់ងៀកបាញ់ទៅណា10នាទី5 10នាទីម្ដងណាអឺព្យាបាលដោយប្រភេទអញ្ចឹងសប្ដាហ៍ថ្ងៃហឺតហ្នឹងឲ្យលាបថ្នាំអីតាមតំណើរទៅប៉ុន្តែអឺ ការព្យាបាលបែបនេះវាជាការព្យាបាលមួយគ្រាន់តែទប់រោគសញ្ញាណាប៉ះនេះយើងអត់ចោលវាបានទេណាអត់ចោលទេបាទជំងឺនេះយើងដឹងពីមូលហេតុវាពិតប្រាកដណាជំងឺហ្នឹងគឺដោយបានលើកឡើងចឹងថាវារលាកខាងក្នុងនោះរលាកខាងក្នុងដោយកតាផ្សេងផ្សេងណាអញ្ចឹងជំងឺនេះយើងអាចជួយនៅដើម្បីកុំឲ្យវារឹតបរិទ្ធខ្លាំងឬក៏ធ្ងន់ធ្ងរទៅអាហ្នឹងគឺយើងមានតែវិធី វិធីសាស្ត្រមួយទៀតគឺປរពោរប្រាស់ផលិតផលនៅខាងក្នុងនៅປរពោរប្រាស់ផលិតផលខាងក្នុងនោះដើម្បីឲ្យវិជាសាស្ត្រនៃការរលាកនេះនៃការរលាកខាងក្នុងនេះបាទហើយការការជាសាស្ត្រនៃការរលាកហ្នឹងវាเตรียมទៀនទៀមទៀនសមត្ថភាពសាស្ត្ររបស់សួតនឹង lang វិញដើម្បីឲ្យសមត្ថភាពសាស្ត្ររបស់សួតហ្នឹងទាល់តែយើងរោផលិតផលអាហារបំពន់ណាល្អៗហើយជាពិសេសដែលមានសារធាតុប្រឆាំងទៅនឹងរលាកណាបានទៅរួច ណាអានឹងបាត់បានបើសិនមិនអញ្ចឹងទេអានឹងយើងអត់អត់បានទេប៉ន្តែมันប្រកាសថា100%ត្រូវទៅជានេះវាស្រ័យទៅលើគេហៅថារុនស៊ូតនឹងវានៅដើរបណ្ណាអញ្ចឹងឧទាហរណ៍ថាបើសិនរុនស៊ូតនឹងវាឡងក្រាស់ខ្មឹកហើយអានៅទៅជួយអញ្ចឹងប៉ន្តែគ្រាន់តែថាវាមិនអាចនឹងបានល្អណាអញ្ចឹងអញ្ចឹងក្នុងចំណុចនេះមានតែអតីតជនយើង ណែប្រើទេដើម្បីទទួលលទ្ធផលប៉ុណ្ណាអាស្រ័យទៅលើរៀងការយើងអាស្រ័យទៅលើភាពធุนធ្ងរដែលខ្ញុំមិនទាន់ហ៊ានអាងថឹងត្រូវតែ100%ទេប៉ណ្ណេះក៏ឡងមកយើងជួយបានច្រើនណាស់ដែលបាត់ធប់បាត់អីហ្នឹងគឺជួយច្រើនណាស់ណែដែលជាបាល់កឡងមកយូរខែឆ្នាំមិនជាហ្នឹងមកប្រើជាមួយក្រុមហ៊ុន EBC គឺក៏ទទួលលទ្ធផលល្អប្រសើរយ៉ាងទៅបាទនេះថាពីមុនធប់100ឥឡូវនៅសល់យ៉ាងច្រើន10 20%យ៉ាងទៅណែវាអញ្ចឹងណា បាទនេះចង់ពន្យល់ជូនអញ្ចឹងបន្តើអ្វីដែលជាគោលដៅនៅក្នុងការព្យាបាលនោះគឺថាត្រូវធ្វើយ៉ាងម៉េចឲ្យខាងក្នុងនឹងវាជាសះនៅការរលាកបើទោះបីថារុនសួតទៅវានៅអឺសាច់នឹងវានៅក្រាស់យ៉ាងណាក៏ការរលាកវាថយអានឹងក៏គ្រាន់បើជាជាងអត់សោះដែរណាគ្រាន់បើជាជាងយើងអត់មានអីទៅជួយសោះដែរចង់ពន្យល់ជូនអញ្ចឹងណាអញ្ចឹងផលិតផលដែលត្រូវព្យាបាលជំងឺផ្លូវដង្ហើមជំងឺហឺតនេះ ណេះគឺថាយើងមានផលិតផលពិសេសពិសេសដែលត្រូវប្រើណេះដូចជាទីមួយ ஸ்ப ីរូលីណាម៉ាកាអានេះប្រើប្រាស់ក្នុងបំងងដើម្បីឲ្យកោសិកាហ្នឹងវាខ្លាំងណេះប្រើប្រាស់ក្នុងបំងងដើម្បីកោសិកាហ្នឹងវាខ្លាំងវាដើរល្អឡើងវិញទីពីរប្រើប្រាស់ផលិតផលអ៊ីស្ទើស៊ីដែលជាម៉ាយាហូជាវីតាមីនស ណែហើយការប្រើប្រាស់ easter sea នេះដើម្បីអីដើម្បីប្រឆាំងនឹងរលាកនឹងដែរ spirulina maca ក៏វាមាន easter sea ក៏មាន vitamins c ក្នុងនឹងដែរប៉ុន្តែដើម្បីឲ្យវាខ្លាំងយូរទៅមែនតேយើងត្រូវប្រើទៀតយើងត្រូវប្រើដើម្បីអីដើម្បីប្រឆាំងការរលាកឲ្យបានខ្លាំងបំផុតណែម្យ៉ាងវាជួយការពារទៅដល់បញ្ហាផ្សេងផ្សេងទៀតណែហើយវាជួយតបើជួយសះនៅក្នុងខាងក្នុងនឹងខ្លាំង easter sea ហ្នឹងណាដែលយើងត្រូវប្រើចំណុចបន្ថែមទៀតគឺអត់ចោលទេអុកស៊ីហ្សែន អុកស៊ីហ្សែននេះក៏ប្រឆាំងនឹងរលេះដែរម្យ៉ាងផ្ដល់អុកស៊ីហ្សែនឲ្យបានគ្រប់ទៅកាន់ជាំផងពីព្រោះអ្នកជំងឺហឺតនឹងភាកច្រើនទទួលបានខ្ខល់នឹងมันបានគ្រប់ពីណាពីព្រោះផ្លូវដង្ហើមក៏យ៉ាប់ដល់អ៊ីចឹងទៅអាកាសទទួលបានអុកស៊ីហ្សែននៅគ្រប់វាជាបញ្ហាចោតមួយទៅកាលណាអុកស៊ីហ្សែនចូលអត់គ្រប់វានាំឲ្យប៉ះពាល់ទៅដល់ក្រពះជាំក៏ហោមរបស់យើងនោះដែលជាបញ្ហាចោតដែរណាហើយម្យ៉ាងអុកស៊ីហ្សែនក៏ជួយសះណាជួយផ្សះនឹងខ្លាំងដែរ មួយទៀតក៏ជួយសម្លាប់នៅពពួកមេរោគណាមួយចំនួនដែលបកកោការរលាកដូចគ្នាណាអាហ្នឹងក៏ចឹងដែរអញ្ចឹងបានយើងអត់ចោលបានបាទបើយើងអាចប្រើបានទៀតនោះគឺពពួកទឹក chlorophyll នេះក៏ផ្សះណាអញ្ចឹងផលិតផលស្បុកតរោផ្សះហើយណាអាហ្នឹងអាចធ្វើបានគឺយើងអាចប្រើទៅមិនខុសទេផលិតផល4មុខហ្នឹងណាតែបើថាអីឥឡូវមានលក្ខធៀបវិញប៉ុន្តែចង់ឲ្យរាងកាយនឹងរឹងមាំទៀតប្រើទឹកដោះគោដុំមួយទៀតណា ផលិតផលអខុយបើមានលັດតិភាពប្រើតែជាប់តែ5មុខនៃផលិតផលហ្នឹងគឺដឹងតែទទួលលັດតិផលហើយអាការព្យាបាលតាមរយៈអឺនៃបាញ់ស្ព្រេនេះត្រូវតែធ្វើឬក៏ឲ្យសុតមួយចំនួនដែលក្រុមគ្រូពេទ្យឲ្យត្រូវតែលាបលាបធម្មតាយ៉ាងទៅអានេះអត់មានប៉ះពាល់ទេព្រោះអានេះវាជាអាហារបំពេញណាអត់មានប៉ះពាល់ទេណាអញ្ចឹងបងបងបងអូនដែលមានជំងឺហឺតហ្នឹងគឺថាខ្ញុំបាទឲ្យយោបល់ណាគួរប្រើ ហើយយើងជួយបានដូចខ្ញុំនិយាយអញ្ចឹងថាអ្នកខ្លះកលោដល់ជាទៅពលាកសួតរំរាយហ្នឹងអ្នកខ្លះក៏បាន80% 90%អញ្ចឹងទៅណាអញ្ចឹងហើយម្យ៉ាងវាជួយការពារទៀតມັນឲ្យជំងឺហ្នឹងវាទៅមុខទៀតចង់និយាយអញ្ចឹងណាបាទគួរប្រើណាបាទគួរប្រើណា ណ៎បងប្អូនៗដែលកំពុងតែតាមដានទស្សនាណ៎ហើយបានដឹងហើយឮហើយបើមានជំងឺហឺតអស់ហ្នឹងគឺថាអញ្ជើញមករកក្រុមហ៊ុន EBC ណ៎ជំងឺហឺតក៏ដោយជំងឺរលាកតងសួតក៏ដោយជំងឺសួតក៏ដោយជំងឺរបេងក៏ដោយណ៎គឺថាទៅតែប្រើគូតែប្រើជាដាក់ខាតណ៎គូតែប្រើព្រោះមកជួយយើងក៏បើធุนធូតต่อទៅមុខទៀតណ៎ចាំបញ្យល់ជូនអញ្ចឹងណាបាទអញ្ចឹងនឹងការដោះស្រាយណ៎ហើយដោះស្រាយបែបនេះវា ជាការដោះស្រ័យមួយដែលជួយឲ្យរៀងកាយយើងល្អឡើងវិញហើយទៅទួលលទ្ធផលខ្ញុំជឿជាក់ថាទទួលបានលទ្ធផល100%ហើយណាបើក៏នៅថាអឺតើរៀងកាយយើងវាបានបានអាស្រ័យទៅលើជំងឺនឹងភាពធនធ្ងររបស់ជំងឺនឹងប៉ុន្តែរឿងប្រសិទ្ធភាពរបស់ផលិតផលរឿងខុសអត់ខុសទេណាគឺត្រូវហើយពួកពពួកផលិតផលនេះវាជាធម្មជាតិនឹងវាជាអាហារបំពង់ហ្នឹងបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបញ្យល់បន្តិចបន្តួច ហើយបងប្អូនបងប្អូនទាំងអតដែលកំពុងទស្សនាប្រព័ន្ធ Facebook ក្តីតាមរយៈ YouTube ក្តីសូមជួយ share video តតគ្នាផងដើម្បីឲ្យបាទបងប្អូនបងប្អូនលោកតាលោកយាយព្រឹត្តទាំងអដែលគាត់មានជំងឺក្តីឬក៏កូនចៅបងប្អូនមິດភ័ក្រអីហ្នឹងគាត់បានដឹងផងអ្នកខ្លះជំងឺហឺតនឹងរ៉ាំរ៉ៃมันដឹងទៅដោះស្រាយធ្វើមិនឲ្យចេញទេណាព្រោះគាត់ដឹងពីមូលហេតុហើយมันដឹងថាតើพันธุ์ភេលក្ខណៈជំងឺហ្នឹងយ៉ាងណាណាพันธุ์ភេលក្ខណៈជំងឺហ្នឹងវាជាការរលាក នេះជាការរលាកអញ្ចឹងតើរលាកវាហើមសាច់ហើមសាច់វាវាធ្វើឲ្យរុនខ្សោយហ្នឹងវាចង្អៀតបាត់ហើយឃើញទេអញ្ចឹងបើយើងមានផលិតផលទៅជួយដោះស្រាយอาการរលាកហ្នឹងឲ្យបានត្រឹមត្រូវវាមិនធូរបាត់ហើយណែអានេះអញ្ចឹងតើមានប្របាកអីក្នុងការដោះស្រាយណាបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណឹងជួបគ្នានៅវិធានបတ်ក្រោយក្រោយទៀតណាហើយសូមជួយ share video តតគ្នាផងបាទដើម្បីឲ្យមិត្តភក្តិហ្នឹងដទៃនៅក្នុង Facebook ហ្នឹងបានដឹងបានឮផងបាទសូមអរគុណហើយសូមជម្រាបលាបាទ